បាទខ្ញុំបាទឌួងសុខាសូមគោរពនិងស្វាគមន៍ទស្សនិកជនបានមកកាន់កម្មវិធីពីកម្ពុជានៅពេលនេះបាទខ្ញុំបាទសូមគោរពអញ្ជើញបាទទស្សនិកជនទស្សនាបទសម្ភាសន៍ស្ដីពីការគៀកគររកមូលនិធិដើម្បីជួយជនរងគ្រោះភ្ញៀវរបស់យើងនៅក្នុងបទសម្ភាសន៍បាទគឺលោកជំទាវម៉ែននារីសុភ័ក្រដែលជាអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាបាទទស្សនិកជនជាទីមេត្រីជារៀងរាល់ឆ្នាំកាកបាទក្រហមកម្ពុជាតែងប្រារព្ធពិធីពិភពលោកកាកបាទក្រហមអតិច័ន្ទក្រហម8ឧសភាដែលជាព្រឹត្តិការណ៍ដ៏មានសារៈសំខាន់ក្នុងការលើកតម្កើងតម្លៃមនុស្សធម៌និងគៀកគររកថវិកាដើម្បីបន្តប្រតិបត្តិការបាទជួយទៅដល់ជនងាយរងគ្រោះបំផុតដោយសារតែគ្រោះមហន្តរាយហើយនៅក្នុងការជួយកិច្ចការមនុស្សធម៌នេះយើងឃើញថាកាកបាទក្រហមកម្ពុជាមិនមានការបែងចែកពុជសាសឬក៏និន្នាការនយោបាយណាមួយឡើយបាទដើម្បីជួយច្បាស់ថាតើកាកបាទក្រហមកម្ពុជាបាទមានយុទ្ធសាស្ត្រយ៉ាងណាតាក់ទងទៅនឹងការគៀកគររកមូលនិធិដើម្បីជួយជនរងគ្រោះនោះបាទខ្ញុំបាទសូមគោរពអញ្ជើញទស្សនិកជនទស្សនានៅបទសម្ភាសន៍នេះដូចតទៅបាទបាទជំរាបសួរបាទណាបាទលោកជំទាវបាទបាទលោកជំទាវថាតើតាំងពីការបង្កើតកាកបាទក្រហមកម្ពុជាមកតើតើកាកបាទក្រហមកម្ពុជានឹងមានយុទ្ធសាស្ត្របែបណាក្នុងការគៀកគររកមូលនិធិដើម្បីជួយជនរងគ្រោះបាទចាខ្ញុំសូមជម្រាបជូនថាមកដល់ឆ្នាំនេះកាកបាទក្រហមកម្ពុជាមានហៅថាអាយុកាល63ឆ្នាំហើយព្រោះយើងបានបង្កើតឡើងនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ1955នៅក្នុងការគៀងគររកមូលនិធិនេះខ្ញុំមិនអាចនិយាយបានដែលក្នុងហៅថាមុនពេលដែលយើងមានសង្គ្រាមឬក៏ហៅថាឆ្នាំ1970ទេនៅក្នុងសម័យនោះបើសិនជាយើងពួកយើងបាត់ឯកសារជាច្រើនក៏ប៉ុន្តែបើសិនជាយើងមើលតាមរយៈឯកសារដែលយើងមានខ្លះខ្លះគឺយើងបានឃើញថាវាមានជាចលនាការដើរទៅមានហិបសប្បុរសធម៌មានអីអញ្ចឹងនៅក្នុងការរកថវិកាបើសិនជានៅក្នុងពេលបច្ចុប្បន្ននេះយើងឬក៏ទៅតាមប្រវត្តិរបស់កាកបាទក្រហមកម្ពុជាយើងអាចមើលឃើញទៅតាមស្ថានភាពប្រទេសរបស់យើងទីមួយគឺនៅពេលមានសង្គ្រាមហើយបច្ចុប្បន្នគឺនៅក្នុងពេលដែលយើងមានសុខសន្តិភាពអញ្ចឹងនៅក្នុងពេលមានសង្គ្រាមនៅក្នុងដូចជាឆ្នាំ1970រហូតមកដល់1975ភាគច្រើនដោយសារថាស្ថានភាពក្នុងប្រទេសមានសង្គ្រាមនេះมันអាចរកថវិកាក្នុងប្រទេសបានទេយើងត្រូវតែមានរកថវិការកអំពីប្រភពខាងក្រៅពីជាអង្គការឬក៏ស្ថាប័នផ្សេងៗដែលត្រូវមកជួយបងប្អូនប្រជាពលរដ្ឋយើងហើយយើងមិននិយាយពីរឿងចំនួនប៉ុលពតដែលអត់មានកាកបាទនោះទេតែចាប់តាំងពីឆ្នាំ1979រៀងមកនៅពេលដែលយើងកើតមានកាកបាទក្រហមកម្ពុជាឡើងវិញអញ្ចឹងនៅក្នុងពេលដែលយើងត្រូវការស្ដារនិងកសាងប្រទេសឡើងវិញហើយនឹងជាពិសេសប្រទេសដែលខ្ទេចខ្ទាំដោយរបបប៉ុលពតគឺយើងត្រូវខិតខំរកថវិកាអំពីខាងក្រៅចា៎ដែលឡែកនៅក្នុងពេលដែលយើងពេលបច្ចុប្បន្ននេះនៅក្នុងពេលដែលមានសុខសន្តិភាពមានស្ថិរភាពមានការអភិវឌ្ឍកំណើនសេដ្ឋកិច្ចក៏បានន័យថាប្រភពថវិកាដែលយើងមានពីខាងក្រៅគឺត្រូវកាត់ថយដោយសារថាបណ្ដាប្រទេសឬក៏ដៃគូសហប្រតិបត្តិការមួយចំនួនគាត់ត្រូវតែជាពិសេសនៅក្នុងចលនាកាកបាទក្រហមគឺត្រូវផ្ដោតទៅកន្លែងណាដែលមានបញ្ហាជីវវិបត្តិជាសង្គ្រាមឬក៏មានហើយថាស្ថានភាពសេដ្ឋកិច្ចមិនអំណោយផលអញ្ចឹងទេនៅក្នុងពេលបច្ចុប្បន្ននេះការរកថវិការបស់កាកបាទក្រហមកម្ពុជាគឺថាត្រូវរកអំពីចលនាការគៀងរកមូលនិធិនៅក្នុងប្រទេសយើងឲ្យបានច្រើនបាទចា៎បាទតកតងទៅនឹងប្រភពវិញបានមកទល់ពេលនេះថាតើយើងមានប្រភពចំនួនប្រមាណហើយតកតងទៅនឹងការគៀងរកមូលនិធិនឹងលោកជាបាទផ្អែកទៅលើហៅថាការ
រៀបចំការងាររបស់យើងយើងឃើញថាប្រភពយើងអាចថាមាន6បាទ6កញ្ចប់ជាសំខាន់គឺថាទី1ពីការប្រារព្ធទិវាពិភពលោកកាក់បាក់ហមអត្តចង្ហោម8ឧសភាដែលយើងធ្វើតាជារៀងរាល់ឆ្នាំក្រោមអធិបតីភាពរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងនៅតាមបណ្ដាខេត្តផ្សេងៗទៀតដែលក៏ជាចលនានៅក្នុងការរកមូលនិធិក្នុងឱកាសនេះដែរទី2គឺថាពីសប្បុរសជនអញ្ចឹងពី8ឧសភាហើយនឹងពីសប្បុរសជនដែលក្រៅអំពីទិវា8ឧសភាដែលគេស្នើសុំផ្ដល់មកដល់កាកបាទខំកម្ពុជាឬក៏ហៅថាពេលមានគ្រោះមហន្តរាយផ្សេងៗអញ្ចឹងនៅក្នុងពីកញ្ចប់ទាំងនេះគឺថាបាននៃអំពីសប្បុរសជនហើយនៅក្នុងនេះដែរក៏ចង់ជម្រាបជូនដែរថាក្នុងពាក្យថាសប្បុរសជនមជ្ឈដ្ឋានជាតិអន្តរជាតិតែនៅក្នុងនោះក៏មានការបរិជ្ជុបធម្មអំពីព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរផងដែរចា៎ពីបណ្ដាស្ថាប័នរដ្ឋនៅក្នុងបណ្ដាស្ថាប័នរដ្ឋនេះគឺហៅថាយើងមានកិច្ចជាសហប្រតិបត្តិការឬក៏មានការហៅថាការចែករំលែកនៅក្នុងឧទាហរណ៍ដូចជាបញ្ញាចំណូលអំពីតែមភាគរយដែលផ្កាត់នៅយកមកជូនដល់កាកបាក់ហងកម្ពុជាចំណូលអំពីលេខរដ្ឋយន្តហើយក៏នឹងក៏ជាមួយក្រសួងស្ថាប័នអូម៉ាដូចជាអង្គការអាជ្ញាធរមានអីចឹងគឺថាមានការយើងទៅធ្វើជាគម្រោងការងារជាមួយគ្នាហើយយើងបានទទួលថវិកាដែរមកចំណែកសម្រាប់ការងារប្រតិបត្តិការរបស់យើងទី4គឺថាកាកបាទក្នុងកម្ពុជាក៏មានកម្មវិធីហើយថាបង្កើន channel ខ្លួនឯងផងដែរព្រោះថាការថវិកាបានអំពីសប្បុរសជនយើងមិនអាចយកមកប្រើប្រាស់សម្រាប់បុព្វហេតុរដ្ឋបាលអត់ទេយើងអានោះគឺថាសម្រាប់តែការងារដែលជួយទៅដល់បងប្អូនប្រជាពលរដ្ឋដោយឡែកសម្រាប់ការងារហៅថាបបហេតុរដ្ឋបាលមានការថ្លៃទឹកអរ័យភ្លើងអកេសនីវាវត្តបុគ្គលិកការមួយចំនួនគឺថាយើងត្រូវការបង្កើតមានចំណូលខ្លួនឯងចាអានឹងដូចជាការជួលអគារឬក៏ស្អីជាការជួលអគារការជួលជារថយន្តដឹកជញ្ជូនអីហ្នឹងដើម្បីយកថវិកាចំណូលខ្លួនយើងការបង្រៀនវិជ្ជាសង្គមបឋមបងថ្លៃអីហ្នឹងគឺថាដើម្បីយកចំណូលចូលកាកបាទក្នុងកម្ពុជាហើយចំណងប្រភពទី5មួយយើងមានដៃគូសហប្រតិបត្តិការនៅក្នុងកាកបាទក្រហមបានន័យថាចលនាកាកបាទក្រហមអាចារ្យក្រហមអន្តរជាតិដែលមានដៃគូសហប្រតិបត្តិការអាចជាគម្រោងអនុវត្តនៅតាមសហគមន៍ជនបទមួយចំនួនជាក់លាក់ហើយដែលដៃគូនេះដោយសារថាស្ថានភាពនៅក្នុងប្រទេសគឺយើងមានការថយចុះជាមុនចា៎ទី5ទៀតគឺថាដៃគូពីក្រៅចលនាអញ្ចឹងឧទាហរណ៍ដូចជាមានអង្គការ IAT អង្គការ Global Fund ដែលយើងបានទទួលតាមរយៈក្រសួងសុខាភិបាលសម្រាប់ការងារអេតចាការងារអេតហើយនឹងសម្រាប់ដូចថាមូលនិធិ Shoken វាមានរយៈពេលខ្លីដូចជាអំពីខាង Dipeco សម្រាប់រយៈពេលខ្លីនៅក្នុងការងារគ្រប់គ្រងក្រុមហ៊ុនតរាយនិងពេលខាងផ្នែកសវត្ថិភាពចរាចរណ៍អំពី Empresso Can ឬក៏ Life for the World អីហ្នឹងអាហ្នឹងដែលយើងធ្វើការងារហៅថាអ្នកនៅក្នុងក្រៅពីចលនាកាកបាទក្រហមចា៎បាទបាទលោកជំទាវតាក់ទងទៅនឹងយុទ្ធសាស្ត្រឃើញថាកាកបាទក្រហមកម្ពុជាយើងអាចនិយាយថាបានទទួលជោគជ័យនៅក្នុងការគៀកររោគមូនិធិថាតើកាកបាទក្រហមកម្ពុជាបានប្រើយុទ្ធសាស្ត្រមិនទើបបានឈានទៅដល់ការទទួលជោគជ័យហើយបន្តប្រតិបត្តិការការងារមនុស្សធម៌បែបនេះបានណាបាទចា៎ចង់ជម្រាបជូនថាសំខាន់បំផុតគឺថា
អ្វីដែលជាកត្តានៃជោគជ័យនៃការងាររបស់មូលនិធិរបស់កាកបាទខងកម្ពុជាសំខាន់បំផុតគឺថាឋានៈដឹកនាំការដឹកនាំនិងមគ្គុទ្ទេសដែលផ្ដល់ហៅថាផ្ដល់ដល់រៀបចំនៅក្នុងការងាររបស់កាកបាទខងកម្ពុជាហើយយើងដឹងហើយថាគឺសម្ដេចកតេប្រដ្ឋបរនីហ៊ុនសែនលោកជាប្រធានដឹកនាំហើយដែលទទួលនៅការជាប់ឆ្នោតពីហេតុថាអាណត្តិរបស់គណៈកម្មាធិការកណ្ដាលដែលអភិបាលសមាគមជាតិនឹងពីមួយអាណត្តិទៅមួយអាណត្តិរហូតមកដល់ពេលនេះគឺយើងមាន5អាណត្តិបាទ5អាណត្តិជាប់គ្នាហើយអញ្ចឹងទេទន្ទឹមនឹងនោះគឺថាការរៀបចំយន្តការសម្រាប់ការងាររបស់យើងដែលនៅក្នុងនោះគឺទី1យើងមានតម្រងការហិរញ្ញវត្ថុច្បាស់លាស់ចាតម្រងការហិរញ្ញវត្ថុនេះគឺថាជាឧបករណ៍មួយសម្រាប់គ្រប់គ្រងថវិការបស់យើងហើយសម្រាប់ឋានៈដឹកនាំរបស់យើងគឺថាសម្ដេចកតេលោកផ្ដោតសំខាន់ទៅលើហៅថាអភិបាលកិច្ចល្អការគ្រប់គ្រងមានតម្លាភាពនិងកណនីយភាពហើយអញ្ចឹងតម្រងការអរញ្ញវត្ថុរបស់យើងនេះរៀបទៅតាមទី1ទៅតាមស្តង់ដារអន្តរជាតិរបស់សហព័ន្ធអន្តរជាតិទី2រៀបទៅតាមហៅថាសម្របមកចូលទៅក្នុងអាគោលគោលការណ៍យុទ្ធសាស្ត្ររបស់ឋានៈដឹកនាំចា៎ចឹងទេយើងក៏មាននីតិវិធីនៅក្នុងការប្រើប្រាស់ថវិកាថវិកាទាំងអស់ដែលយើងបានទទួលត្រូវតែចូលទៅក្នុងកណន័យមួយហើយអញ្ចឹងនៅក្នុងការដែលយើងអនុម័តថវិកាសម្រាប់ប្រចាំឆ្នាំនេះមិនមែនបានន័យថាក្រមប្រតិបត្តិព្រោះថាគណៈអភិបាលគឺថាលោកជាអ្នកពិនិត្យសម្រេចអញ្ចឹងនៅក្នុងការដែលយើងអនុវត្តការងារប្រចាំថ្ងៃនេះវាមានកញ្ចប់ថវិកាដែលយើងបានអនុម័តហើយក៏ប៉ុន្តែមិនមែនថាចេះតែចាយស្រេចចិត្តទេយើងមានអធិការថាអំណាចរបស់ក្រមប្រតិបត្តិនឹងមានថាការចាយលើសពី200ដុល្លារអត់អាចពិបានតែតែសមគោលការណ៍បាទចាតែតែមានគោលការណ៍ផែនការច្បាស់លាស់នៅក្នុងការចំណាយអញ្ចឹងបើហើយតែចំនួនពីប្រមាណតែគឺសត្វតែត្រូវការសមគោលការណ៍ចំណាយទាំងអស់អញ្ចឹងមិនមែនថាឃើញចូលថវិកាមកហើយមិនមែនចេះតែចាយអត់មានរបៀបទេអញ្ចឹងមាននីតិវិធីច្បាស់លាស់របស់យើងម្យ៉ាងទៀតនៅក្នុងចាប់ផ្ដើមតាំងពីហើយថាយើងមានស្ថានភាពនៅក្នុងប្រទេសរបស់យើងដែលមានការតែមានការរីកចម្រើនទៅហើយក៏ជាកំណត់ប្រដូចផ្ដើមរបស់សម្ដេចកិត្តិប្រដូចបរនីហ៊ុនសែនដែលលោកទីងខាងវិស័យឯកជនឲ្យមកចូលនៅក្នុងគណៈអភិបាលរបស់កាកបាទខងកម្ពុជាដែលយើងហៅថាគណៈកម្មាធិការកណ្ដាលអញ្ចឹងនៅក្នុងក្រុមនៅក្នុងសមាជិករបស់គណៈកម្មាធិការរបស់យើងគឺយើងហៅថាមានអាយដាមលោកអុកញ៉ាដែលស្ថិតនៅក្នុងវិស័យឯកជនអញ្ចឹងទេការហៅថាការផ្ដល់គំនិតឬក៏ថានៅក្នុងពេលជាធ្វើសន្និបាតឬក៏នៅក្នុងកិច្ចប្រជុំប្រចាំឆ្នាំគឺតែងតែមានហៅថាការជួយលើកទឹកចិត្តនិងជំរុញនៅក្នុងការងារហៅថាធ្វើយ៉ាងម៉េចដើម្បីប្រពន្ធថវិការបស់កាកបាទខំកម្មជាមានការកើនឡើងអញ្ចឹងនៅក្នុងពេលដែលយើងប្រពន្ធទិវាពិភពលោកកាកបាទក្រហមអត់ចាន់ក្រហម3ឧសភាជារៀងរាល់ឆ្នាំនេះគឺថាពេលប្រជុំគណៈកម្មាធិការកណ្ដាលប្រចាំឆ្នាំអនុម័តថវិកាហើយយើងចាប់ផ្ដើមគិតគូរអំពីការរកមូលនិធិបន្តសម្រាប់ឆ្នាំថ្មីអញ្ចឹងគឺថានៅក្នុងជួរគណៈកម្មាធិការកណ្ដាលនេះគឺថាលោកម្នាក់ម្នាក់លោកយកចិត្តទុកដាក់នៅក្នុងការបំផុសឬក៏ចលនាសប្បុរសជនជា
ទៅតាមវិស័យរបស់ខ្លួនចាដល់ហើយថាតាមផ្នែកតាមផ្នែកតាមផែនផែនរបស់ខ្លួនដើម្បីប្រមូលផ្ដុំឲ្យទៅជាកញ្ចប់ថវិកាមូលមួយនៅក្នុងទិវា8ឧសភាចាហើយនៅក្នុងនេះដែរក៏យើងថាឧបករណ៍ដ៏សំខាន់សម្រាប់ហៅថាការជឿទុកចិត្តក៏ដូចជាហៅថាការគ្រប់គ្រងមានតម្លាភាពអភិបាលកិច្ចល្អនេះគឺយើងមានសាវនកម្មចាយើងមានសាវនកម្មផ្ទៃក្នុងដែលយើងធ្វើដោយស្ថាប័នយើងថាការជួលអំពីខាងក្រៅនៃឯករាជ្យហើយដែលយើងធ្វើជារៀងរាល់ឆ្នាំតែបើសិនជាគម្រោងគឺយើងធ្វើគម្រោងនីមួយនីមួយហើយនឹងកញ្ចប់ជារួមរបស់កាកបាទក្រហមកម្ពុជាអញ្ចឹងតែយើងហៅថានេះជានីតិវិធីតម្រង់ការនឹងការគ្រប់គ្រងដែលមានភាពច្បាស់លាស់នៅក្នុងកាកបាទក្រហមកម្ពុជាចា៎បាទតើលោកទីតាក់ទងការចំណាយនេះដែរមើលនៅក្នុងឆ្នាំ2017នេះថាតើកាកបាទក្រហមកម្ពុជាបានចំណាយថវិកាប្រមាណហើយបាទហើយទៅលើវិស័យអីខ្លះដែរវិស័យមួយមួយនឹងប្រមាណចំនួនប្រមាណដែរបាទចានៅក្នុងនេះចង់ដោយសារថាកាកបាទក្រហមកម្ពុជាយើងអនុវត្តនៅយុទ្ធសាស្ត្រ2011-2020ហើយនៅក្នុងយុទ្ធសាស្ត្ររបស់យើងនេះគឺថាយើងមានយើងបានសម្របទៅនឹងសុទ្ធយុទ្ធសាស្ត្រសកលគឺបានន័យថារបស់សហព័ន្ធអន្តរជាតិ2020ហើយក៏យើងបានយកមកបន្សីទៅនឹងយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលយុទ្ធសាស្ត្រចតុកោណទី1ទី2ទី3រំកិលអីចឹងគឺថាយើងបានធ្វើហៅថាបច្ចុប្បន្នភាពឲ្យបានសមស្របទៅនឹងស្ថានភាពជាក់ស្ដែងនិងការងារដែលជាតម្រូវការជាក់ស្ដែងរបស់បងប្អូនប្រជាពលរដ្ឋរងគ្រោះនិងអ្នកងាររងគ្រោះបំផុតហើយនៅក្នុងនោះគឺយើងហៅថាមានទស្សនវិស័យរួមចំណែកនៅក្នុងការកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់តម្លៃមនុស្សធម៌អញ្ចឹងនៅក្នុងបេសកកម្មរបស់យើងនឹងបានលើកថាយើងរួមកម្លាំងមនុស្សធម៌យើងជាសមាគមជាតិនៅក្នុងប្រទេសដែលឈានមកគេនៅក្នុងនោះយើងមានវិស័យការងារ4គឺការងារគ្រប់គ្រងគ្រោះមហន្តរាយការងារអប់រំថែទាំសុខភាពតាមសហគមន៍ការលើកកម្ពស់តម្លៃមនុស្សធម៌គោលការណ៍គ្រឹះនិងលើកកម្ពស់វប្បធម៌អហិង្សាហើយនឹងទី4នោះគឺហៅថាការអភិវឌ្ឍស្ថាប័នអភិវឌ្ឍសាខាដើម្បីឲ្យមានសមត្ថភាពសម្រាប់បំពេញការងារដែលយើងមានកម្លាំងអ្នកស្ម័គ្រចិត្តនិងយុវជនកាកបាទក្រហមហើយនឹងយើងមានការងារហៅថាអន្តរវិស័យអន្តរវិស័យដូចជាការងារលើកកម្ពស់ gender ការលើកកម្ពស់ផ្សេងផ្សេងទៀតដែលមិននៅក្នុងវិស័យណាក៏ប៉ុន្តែយើងជាចាំបាច់ដែលយើងត្រូវហៅថាបញ្ចូលគ្នាបញ្ជ្រាបទៅក្នុងគ្រប់វិស័យទាំងអស់អញ្ចឹងយើងធ្វើការងារអស់ទាំងនេះហើយពីមួយឆ្នាំទៅមួយឆ្នាំយើងតែងតែហៅថាមិញនិយាយពីរឿងការចំណាយការចំណាយការចំណាយគឺថាភាគធំគឺយើងទៅលើការងារគ្រប់គ្រងគ្រោះមហន្តរាយហើយដោយសារថាយើងទីមួយយើងមានការឆ្លើយតបគ្រោះមហន្តរាយទីពីរយើងមានហៅថាការស្ដារនិងកសាងឡើងវិញក្រោយគ្រោះមហន្តរាយហើយទីបីយើងមានហៅថាកសាងភាពធន់របស់សហគមន៍ឥឡូវចូលទៅដល់ហៅថាយើងមិនមែនចេះតែរឿងឆ្លើយតបឬក៏ហៅថាជួយទេតែយើងគិតពីថាធ្វើម៉េចឲ្យសហគមន៍ហ្នឹងក៏រឹងមាំសម្រាប់ធ្វើមុខទៀតហើយអញ្ចឹងក៏មានការត្រៀមអង្ការផងដែរអញ្ចឹងមួយកញ្ចប់ធំហៅថាកញ្ចប់ដែលយើងចំណាយធំហ្នឹងជាងគេហ្នឹងគឺលើទៅលើខាងផ្នែកគ្រប់គ្រងក្រុមហ៊ុនតារាហើយដែលនៅក្នុងឆ្នាំនេះការងារខាងផ្នែកគ្រប់គ្រងក្រុមហ៊ុនតារានេះយើងបានចំណាយទៅ 59.8%
81% នៅក្នុងឆ្នាំ2017ចានៅក្នុងឆ្នាំ2017អញ្ចឹងកញ្ចប់ធំជាងគេទី2ទៀតការងារអប់រំថែទាំសុខភាពតាមសហគមន៍ដែលជាការដូចថាលើកកម្ពស់សុខភាពមាតានិងទារកការជួយទៅដល់អ្នកជំងឺអេដអ្នកមានជំងឺរ៉ាំរ៉ៃផ្សេងៗឬក៏ហៅថាការលើកកម្ពស់សុខភាពមនុស្សចាស់ឬក៏ការបណ្ដុះរឿងថាសង្គ្រោះបឋមជួយជីវិតបងប្អូនប្រជាពលរដ្ឋឬក៏ការលើកកម្ពស់ទឹកស្អាតអនាម័យដែលនៅតាមសាលារៀនយើងមានកន្លែងហៅថាលាងដៃលាងអីនឹងក៏ការផ្ដល់ប្រគល់អនាម័យហ្នឹងគឺយើងបានចំណាយអស់ហាក់ 25.6% បាទចាហើយនៅក្នុងនោះយើងនេះហៅថាពីរធំដែលយើងត្រូវចាយបើន័យថាប្រជាពលរដ្ឋជាសក្តីត្រូវការសំខាន់សំខាន់របស់បងប្អូនប្រជាពលរដ្ឋចំណាយនៅក្នុងការលើកកម្ពស់តម្លៃគោលការណ៍គ្រឹះការផ្សព្វផ្សាយលើកកម្ពស់អហិង្សាដែលណាលើកកម្ពស់ការយល់ដឹងហ្នឹងគឺយើងចំណាយតែ 3% ប្រហែល 3% ទេហើយមួយទៀតដែលយើងយល់ឃើញថាដើម្បីឲ្យកាកបាទក្រហមកម្ពុជាអាចធ្វើការងារបានមិនមែនរឹងមាំតែថ្នាក់កណ្ដាលទេគឺយើងត្រូវទៅតាមសាខាទាំង25រាជធានីខេត្តទាំងអនុសាខាផងយើងត្រូវពង្រឹងនៅសមត្ថភាពអញ្ចឹងសមត្ថក្នុងការកសាងសមត្ថភាពនិងលើកកម្ពស់វិសាលភាពនៃប្រតិបត្តិការរបស់សាខានិងអនុសាខានេះសាខានីមួយនីមួយក៏គាត់ខំប្រឹងរកមូលនិធិនៅក្នុងពេល8ឧសភានឹងដែរក៏ប៉ុន្តែសម្ពោធការកសាងសមត្ថភាពមានការជួយបច្ចេកទេសហើយនឹងការជួយអំពីថ្នាក់កណ្ដាលអាហ្នឹងហើយដែលយើងហៅថាការងារអភិវឌ្ឍស្ថាប័នអញ្ចឹងនៅក្នុងការងារពង្រឹងសមត្ថភាពសាខានេះយើងបានចំណាយថវិកាជាង 5% ចា៎នៅ 5% សម្រាប់បុព្វហេតុរដ្ឋបាលបៀវត្តមន្ត្រីបុគ្គលិកហើយនឹងទឹកភ្លើងចំណាយទូរស័ព្ទទូអីហ្នឹងគឺយើងចំណាយជាង 6% ទេព្រោះនៅក្នុងគោលការណ៍ជារួមរបស់យើងគឺថាធម្មតាបបហេរដ្ឋបាលមិនឲ្យលើសពី 10% ទេបាទបាទអញ្ចឹងបានន័យថាយើងឆ្លប់បញ្ចាំងមកវិញថាអ្វីដែលយើងបានធ្វើជួយបងប្អូនប្រជាពលរដ្ឋគឺហៅថាជូនប្រជាពលរដ្ឋតែនៅការចំណាយរបស់យើងត្រូវកាត់បន្ថយឲ្យបានតិចជាអតិបរមាអញ្ចឹងទេសំខាន់ការចូលរួមរបស់យុវជនអ្នកស្ម័គ្រចិត្តនៅក្នុងការងារយើងនេះហើយដែលយើងអាចចំនួនបុគ្គលិករបស់យើងតិចតែយើងមានកម្លាំងប្រតិបត្តិការដែលសត្វតែជាអ្នកស្ម័គ្រចិត្តចា៎បាទអរគុណលោកទីឥឡូវយើងសម្រាប់បន្តិចណាបាទចាអរគុណបាទទស្សនវិកជនជាទីមេត្រីនៅពេលនេះខ្ញុំសូមសម្រាប់បន្តិចហើយបន្តិចទៀតដល់ខ្ញុំនឹងបន្តបទសម្ភាសន៍នេះបន្តទៀត